ជម្រាបសួរបងប្អូនទាំងអស់គ្នាខ្ញុំបាទបលីសូមស្វាគមន៍មកកាន់វីដេអូរីវីអំពីទូរស័ព្ទជប៉ុននេះគឺជាទូរស័ព្តដែលផលិតចេញពីក្រុមហ៊ុនជប៉ុនមួយដែលមានឈ្មោះថា Sharp ហើយទូរស័ព្ទមួយនេះត្រូវបានគេហៅថា Sharp AQUOS or 6នេះគឺជាទូរស័ព្តដែលល្បីល្បាញមែនទែនតែម្ដងពាក់ព័ន្ធទៅនឹងកាមេរ៉ារបស់វាបានយើងវាត្រូវបានបំពាក់ជាមួយនឹងសេនស័រដ៏ធំជាងគេនៅលើទូរស័ព្ទដៃតែម្ដង 1 inch sensor អញ្ចឹងខ្ញុំបានសម្រេចចិត្តយកវាមកចូលក្នុងស្តូឌីយោហើយធ្វើការបង្ហាញវាជូនបងប្អូនទាំងអស់គ្នាតើថា 1 inch sensor របស់ទូរស័ព្ទដៃមួយនេះវាពិតជាពិសេសពិតជាខ្លាំងជាងទូរស័ព្ទដែលមានសេនស័រតូចៗដែលមាននៅលើ iPhone 12នៅលើ Samsung នៅលើទូរស័ព្ទដៃផ្សេងៗអញ្ចឹងទៅបាទអញ្ចឹង 1 inch sensor ឥឡូវខ្ញុំសូមចាប់ផ្ដើមនិយាយទៅលើការរចនាម៉ូដរបស់វាឬក៏ design ជាភាសាអង់គ្លេស បាទអញ្ចឹងទៅលើរូបរាងរបស់វាខ្ញុំឃើញថាវាជាទូរស័ព្ទមួយស្អាតដែរបងប្អូនបាទអញ្ចឹងដូចជារាងដូចទៅនឹង Mate series របស់ក្រុមហ៊ុន Huawei អញ្ចឹងបាទសិនតែយើងមើលមួយភ្លែតដូចជាផ្ទៃខាងលើនេះជាដើមណាបាទអញ្ចឹង design វាគឺស្អាតមែនទែនហើយកោងណាខាងក្រោយហ្នឹងគឺកោងខាងមុខហ្នឹងអេក្រង់វានឹងក៏កោងដែរអញ្ចឹងវាបង្កឲ្យយើងកាន់ទៅមានសភាពស្និតពេញដៃល្អតែម្ដងហើយគុណភាពផលិតរបស់វានឹងក៏វាទំនើបណាស់ដែរបងប្អូនហើយនេះគឺជាពណ៌សទៀតវាលិចមែនទែនតែម្ដងខ្ញុំពិតជាចូលចិត្ត បាទអញ្ចឹងទៅលើការ design របស់វាខ្ញុំគិតថាมันមានអ្វីគួរឲ្យត្អូញត្អែរនោះទេបាទអញ្ចឹងវាជាការ design មួយទាន់សម័យនឹងគេដែរក៏ដូចជាការផលិតរបស់វាជាដើមបាទអញ្ចឹងនេះគឺជាទូរស័ព្ទដែលមានការផលិតដ៏ទំនើបមែនតែម្ដងបាទអញ្ចឹងសម្រាប់ខ្ញុំទៅលើការ design របស់វាវាពិតជាល្អមែនទែនហើយនេះគឺជាទូរស័ព្ទ support 5G បើសិនជាបងប្អូននៅក្នុងប្រទេសជប៉ុនហើយវាប្រើ SIM មួយតែប៉ុណ្ណោះប៉ុន្តែយើងអាចធ្វើការថែម memory បានណាណាសរុបទៅវាជាទូរស័ព្ទ SIM មួយប៉ុន្តែបងប្អូនអាចធ្វើការថែម memory បាន ហើយនេះគឺជា version memory 128GB តែប៉ុណ្ណោះជាមួយនឹងRAM 12GB តែម្ដងហើយម៉ាស៊ីនរបស់វានឹងត្រូវបានរត់ជាមួយនឹងស្នាប់ Dragon 888បាទអញ្ចឹងនេះគឺជាទូរស័ព្ទដែលនៅលើក្រដាសបើសិនជាបងប្អូនមើលទៅលើ spec របស់វាណាកប់មែនទែនតែម្ដងហើយអេក្រង់ <laughs> 240Hz refresh rate វាជាប្រភេទពពួកបែបគេហៅថា adaptive វា refresh ពី 1Hz all the way up to 240Hz បាទអញ្ចឹងវាជាអេក្រង់មួយដ៏អស្ចារ្យមែនទែនតែម្ដងនៅលើក្រដាសតែជាទូទៅក្នុងការប្រើប្រាស់យើងមើលមិនដឹងទេ ហើយ 120Hz 120Hz ហ្នឹងគឺ animation វានឹងគឺច្បាស់ដូចតែគ្នាទេ Snapdragon 888បាទអញ្ចឹងជាម៉ាស៊ីនដ៏ខ្លាំងចេញពីក្រុមហ៊ុន Qualcomm តែម្ដង RAM 2 10G ទៀតបាទអញ្ចឹងវាជាទូរស័ព្ទមួយដែលលើ spec មិនចាញ់គេទេតែចង់ប្រាប់បងប្អូនថា spec មិនមែនជាអ្វីៗទាំងអស់ នៅលើទូរស័ព្ទដៃទេបាទអញ្ចឹងមើលបន្តដើម្បីចង់ដឹងពីលទ្ធផលចុងក្រោយដូចខ្ញុំបានជាមិនចឹងថាវាជាអេក្រង់មួយដែល refresh ពី 1Hz ទៅ 240Hz ឯណោះបាទអញ្ចឹងបច្ចេកវិទ្យាអេក្រង់នៅលើ Sharp AQUOS or 6 មួយនេះត្រូវបានផលិតដោយក្រុមហ៊ុន Sharp ខ្លួនឯងផ្ទាល់តែម្ដងដែលគេហៅថា IGZO OLED ហើយវាមានទំហំអេក្រង់ 6.6 inch ហើយដូចដែលខ្ញុំបានជាពីខាងលើអ្មីមិនចឹងថាវា refresh រហូតដល់ទៅ 240Hz ឯណោះ ពិតជាធំមែនទែនតែលើ resolution អេក្រង់របស់វានឹងគឺរហូតដល់ទៅ 2730x1260 pixel បាទអញ្ចឹងអានឹងយើងអាចហៅថា quad HD ហើយប៉ុន្តែទៅលើ refresh rate របស់វាពី 1Hz ទៅ 240Hz នឹងបងប្អូនមិនអាចធ្វើការផ្លាស់ប្ដូរបានទេ វាធ្វើការរត់ automatic ទៅតែម្ដង based ទៅលើ content ដែលយើងធ្វើការមើល អញ្ចឹងសរុបទៅលើផ្នែកអេក្រង់របស់ Sharp AQUOS or 6 មួយនេះវាពិតជាល្អមែនទែនបងប្អូន ដូចបងប្អូនមើលឃើញនៅក្នុង video នឹងអញ្ចឹងខ្ញុំយកវាមកធៀបជាមួយនឹង Samsung Galaxy Note 20 Ultra ជាទូរស័ព្ទដែលមានឈ្មោះល្បីល្បាញមែនទែនខាងបច្ចេកវិទ្យាអេក្រង់ អញ្ចឹងទៅលើការបង្ហាញពណ៌នឹងបងប្អូនឃើញថា Sharp AQUOS or 6 មួយនេះបង្ហាញពណ៌បានលេច ចាំងចាំងល្អជាង Note 20 Ultra ទៀតពិតជាមិនធម្មតាទេទៅលើអេក្រង់របស់ Sharp AQUOS or 6 មួយនេះអញ្ចឹងផ្នែក performance របស់វាបងប្អូនមិនចាំបាច់បារម្ភទេ Snapdragon 888 ជាម៉ាស៊ីនដ៏ខ្លាំងនៅលើប្រព័ន្ធ Android តែម្ដងប៉ុន្តែឥឡូវហ្នឹងវាមាន Snapdragon 888 Plus ចឹងទៅប៉ុន្តែមិនខុសគ្នាច្រើនទេបងប្អូនណា ហើយ RAM មាន 2 10G ទៀតបាទអញ្ចឹងវាជាទូរស័ព្ទមួយដ៏ខ្លាំងមែនទែនតែម្ដងតែដោយសារតែវាជា software មួយចេញពីក្រុមហ៊ុន Sharp អញ្ចឹងក្រុមហ៊ុនជប៉ុនមួយនេះអត់សូវមានបច្ចេកវិទ្យាល្អៗដើម្បីធ្វើការ optimize software ប្រកបទេបាទអញ្ចឹង skin ពួកវានឹងដូច stock Android មែនប៉ុន្តែរៀងក្លាក់ៗពេកខ្លះបាទអញ្ចឹងការបើកកាមេរ៉ា app នឹងខ្ញុំឃើញថាមិនសិនវាខ្លាំងប៉ុណ្ណឹងប៉ុន្តែរៀង delay ណាវារៀង slow បងប្អូនចុចពីកម្មវិធីទៅកម្មវិធីមួយទៅវាឃើញថាវា ដូចជាមិនសូវរអិល smooth ដូចទៅនឹង software គេផ្សេងៗ សោះតែម្ដង អាហ្នឹងមិនមែនពាក់ព័ន្ធនឹង hardware ទេ អាហ្នឹងគឺពាក់ព័ន្ធទៅលើការ optimization នៅលើ software នឹងតែម្ដង បាទអញ្ចឹងវាជា skin ចេញពីក្រុមហ៊ុន Sharp
ម៉ាស៊ីនវាខ្លាំងប៉ុន្តែ software វានៅស្ទើរនៅឡើយទេហើយនេះគឺជាទូរស័ព្ទជប៉ុនហើយ app ជប៉ុនហ្នឹងក៏មិនតិចដែរប៉ុន្តែ app ភាគច្រើនទាំងអស់នោះបងប្អូនអាចធ្វើការ uninstall បានបាទអញ្ចឹងចង់ប្រាប់បងប្អូនថា app មកជាមួយនឹងកម្ម app ជប៉ុនហ្នឹងណាយ៉ាងច្រើនតែម្ដងយើងហៅថា bloatware ដែលមកដល់ជាមួយនឹងទូរស័ព្ទនេះតែម្ដងប៉ុន្តែដូចខ្ញុំចាំអញ្ចឹងណាបងប្អូនអាចធ្វើការ deleteapp ទាំងអស់នោះបានបើសិនជាបងប្អូនមិនចង់បានវាតែវាជាទូរស័ព្ទដែលពោពេញទៅដោយ Google Services តែម្ដងបងប្អូនមិនចាំបាច់បារម្ភទេបើអញ្ចឹង shop អត់មានបញ្ហាជាមួយនឹងក្រុមហ៊ុនអាមេរិកជាមួយនឹង Google អីទេបើអញ្ចឹងបងប្អូនមាន Play Store មាននិយាយចំទៅបងប្អូនយល់ណា Google Play Service វាពេញលេញនៅក្នុងទូរស័ព្ទនេះតែម្ដងអូខេចំណុចកាមេរ៉ានេះគឺជាចំណុចដូចក្តៅកគុកមែនទែនតែម្ដងនៅពេលដែល shop បានមកចេញទូរស័ព្ទដៃមួយនេះបាទ 1 inch sensor នឹងធ្វើឲ្យ Tech YouTuber នឹងអល់ពេញក្នុង YouTube តែម្ដង wow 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 វាមានកាមេរ៉ាតែមួយគ្រាប់តែប៉ុណ្ណោះនៅខាងក្រោយដែលមានទំហំ20 megapixel ហើយវាមាន sensor រហូតដល់ទៅ1 inch ឯណោះបាទអញ្ចឹងវាពិតជាធំមែនទែន sensor 1 inch នៅលើទូរស័ព្ទដៃចំពោះការផលិតរូបភាពពោវាពេលខ្លះវាធ្វើបានល្អបាទជាពិសេសគឺទៅលើការ blur តែម្ដងគឺវាធ្វើឲ្យ blur នឹងបែបធម្មជាតិដូចទៅនឹងពួក DSLR ដែលមាន sensor ធំធំអញ្ចឹងណាបាទដែលវាអត់ធ្វើការ base ទៅលើ software ទេប៉ុន្តែបើសិនជាយើងនិយាយទៅលើគុណភាពរូបភាពទូទៅតែម្ដងនេះមិនមែនជាទូរស័ព្ទដែលមានកាមេរ៉ាល្អទេបាទអញ្ចឹងការផលិតរូបភាពនឹងបើសិនជាបងប្អូនថតទេសភាព color ចេញមកហ្នឹងគឺវា saturated វា contrasty វាស្អាតពេកខ្លះប៉ុន្តែបើសិនជាបងប្អូនថតស្បែកមុខមនុស្សវិញពេលខ្លះវាទៅជាពិបាកវិញ color វាក៏មិនសូវល្អដែរទាំងកាមេរ៉ាខាងមុខនិងខាងក្រោយហើយពេលខ្លះវា over sharpening ហើយកាមេរ៉ា UI នឹងវារញ៉េរញ៉ៃពេលខ្លះទៅបើសិនជាបងប្អូនថតដោយមិនបាច់ដោយមិនប្រើគេហៅថា photo m អាហ្នឹងគឺ pro mode ណាយើងអាចធ្វើការគ្រប់គ្រងទៅលើភាពច្បាស់ពណ៌វា contrast saturation bla bla ផ្សេងផ្សេងហ្នឹងទៅ ISO ហ្នឹងទៅបើអញ្ចឹងបើសិនជាបងប្អូនចំណាយពេលធ្វើការគ្រប់គ្រងទៅលើនោះរូបភាពចេញមកវាស្អាតតែបើសិនជាបងប្អូនចុចទៅលើអារូបភាពអូតូម៉ាទិកនឹងតែម្ដងកាមេរ៉ាខាងមុខក៏ដោយកាមេរ៉ាខាងក្រោយក៏ដោយវាមិនមានអីអស្ចារ្យទេបងប្អូនណាមកល្មមវាមិនអាក្រក់អីណាស់ណានោះទេប៉ុន្តែចង់ប្រាប់បងប្អូនថា the high vis fail មិនពិតប្រាកដទេណា one inch sensor មែនប៉ុន្តែលទ្ធផលមិនដូចអ្វីដែលលើកដាស់សរសេរទេចំពោះផ្នែកវីដេអូរបស់វាខ្ញុំឃើញថាវាធ្វើល្អជាងផ្នែករូបភាពបើអញ្ចឹងការថតវីដេអូចេញមកហ្នឹង color វានឹងគឺស្អាតតែម្ដងវាមកល្មមចេះចំអញ្ចឹងណាបើអញ្ចឹងធ្វើឲ្យមុខហ្នឹងវាបែបខុសពីទូរស័ព្ទផ្សេងផ្សេងបងប្អូនខ្ញុំឃើញថាអញ្ចឹងណាបាទរូបភាពចឹងហ្នឹងវាមិនសូវគេហៅថា over sharpening ពេកទេហើយក៏មិនសូវនិយាយទៅវីដេអូវាធ្វើបានល្អជាង photo ទៅលើកាមេរ៉ារបស់ Sharp AQUOS or Sigma មកនេះបាទអញ្ចឹងសរុបទៅបងប្អូនណាវាជាទូរស័ព្ទមួយមានកាមេរ៉ាមកល្មមប៉ុន្តែបងប្អូនមិនអាចយកវាទៅធៀបជាមួយនៅពួក Galaxy អីទេណា Galaxy ល្អជាងវាឆ្ងាយ Galaxy Note 20 Ultra ឬក៏ iPhone 12 Pro Max នេះបាទអញ្ចឹងកាមេរ៉ាដឹងថាវាដាច់ Sharp AQUOS or Sigma នេះហើយខ្ញុំភ្លេចប្រាប់បងប្អូនទៅលើទំហំ megapixel នៅកាមេរ៉ាខាងមុខរបស់ Sharp AQUOS or Sigma មួយនេះបាទអញ្ចឹងចង់ប្រាប់បងប្អូនថាវាមានទំហំ12 megapixel ថតវីដេអូបានត្រឹមតែ1080តែប៉ុណ្ណោះបាទអញ្ចឹងវាមានទំហំប៉ុណ្ណឹងបងប្អូនណាថតរូបភាពបានមកល្មមហើយបើសិនជាបងប្អូនថតជាមួយនឹង promote ទៅវាបានល្អទៅតម្លាក់ sharpening អស់មកអា clarity នេះណាបាទអញ្ចឹងផលិតចេញរូបមកគឺវាស្អាតតែបើសិនជាបងប្អូនថតជាមួយនឹងអា camera function show នៅលើ photo mode នឹងតែម្ដងថតរូបចេញមកបាច់ over sharpening ណាវា process មុខនេះគឺធ្វើឲ្យយើងពិបាកមើលបណ្ដោយគេហៅថា over sharpening ណាមិនសូវល្អអីមិនសូវជាល្អអីបានទេចំពោះរូបភាពណាតែបើថា video វាគ្រាន់បើបងប្អូននិយាយដល់ប្រព័ន្ធសំឡេងពោវាបើអញ្ចឹងវាអត់មានរន្ធដុតកាសទេប៉ុន្តែវាមាន stereo speaker បាទបញ្ចេញសាច់ភ្លេងបានលឺល្អបាទអញ្ចឹងមិនចោតជាបញ្ហាអីទេទៅលើ sound system ពោវាចំពោះប្រព័ន្ធសុវត្ថិភាពពោវាចំពោះការដោះសោទូរស័ព្ទពោយើងនឹងគឺវាមាន on display fingerprint scanner ដែលវាឈរចំចំណុចកណ្ដាលនៃមេដៃពោយើងតែម្ដងដែលខ្ញុំពិតជាចូលចិត្តមែនទែនហើយវាមានទំហំថ្មរហូតដល់ទៅ5000 mAh ឯណោះ support ជាមួយនឹងបច្ចេកវិទ្យាសាក់លឿន 33W បាទអញ្ចឹងនៅក្នុងប្រអប់ហ្នឹងបងប្អូននឹងមិនទទួលបានឆាំងសាក់ឬក៏ខ្សែសាក់ទេបើទេសាតែម្ដងមានតែទូរស័ព្ទមួយគត់អញ្ចឹងសរុបជាចុងក្រោយខ្ញុំសូមនិយាយតិចតួចពាក់ព័ន្ធទៅនឹងទូរស័ព្ទដៃមួយនេះតើយើងគួរទៅទិញវាដែរឬទេតើវាពិតជាទូរស័ព្ទដែលយើងកំពុងតែចោលភ្នែកទៅដែលយើងកំពុងតែចោលអារម្មណ៍ទៅដើម្បីធ្វើការណាស់ពិចារណាទៅលើវាដែរឬទេអូខេអញ្ចឹងខ្ញុំបានចំណាយពេលខ្លីតាមអារម្មណ៍របស់ខ្ញុំដែលខ្ញុំបានប្រើវាកាមេរ៉ាវានៅស្ទើរនៅឡើយទេសម្រាប់តម្លៃពោះវាណាតម្លៃវាមិនថោកទេបាទអញ្ចឹង performance មិនហ្នឹងទៅលើ spec Snapdragon 888មែនប៉ុន្តែ software វានៅស្ទើរ
ពេលខ្លះតែរត់អក្លែកអក្លាក់អត់សូវល្អមែនទេណាបាទអញ្ចឹងសម្រាប់ខ្ញុំគឺនៅស្ទើរនៅឡើយទេកាមេរ៉ានេះចំណុចកាមេរ៉ាហ្នឹងគឺជាចំណុចដែលខ្ញុំ disappoint អន់ចិត្តខ្លាំងមែនទែនតែម្ដងលើកាមេរ៉ាពួកវាណាព្រោះអីនៅលើកណ្ដាស់ហ្នឹង one inch sensor អញ្ចឹងចោះចោះឲ្យ like ការ branding ទៀតណា lens ហ្នឹងគឺប៉ុន្តែលទ្ធផលជាក់ស្ដែងគឺធ្វើឲ្យខ្ញុំមិនសូវសប្បាយចិត្តជាមួយនឹងការផលិតភាពរបស់ Sharp AQUOS or Sigma មួយនេះវាជាទូរស័ព្ទចម្លែកខុសគេណាសម្រាប់បងប្អូនមួយចំនួនគាត់ចង់ប្រើទូរស័ព្ទចម្លែកខុសគេអញ្ចឹងនេះគឺជាទូរស័ព្ទដែលបងប្អូនគួរតែពិចារណាអូខេអញ្ចឹងនេះគឺជាបទបង្ហាញរបស់ខ្ញុំទៅលើ Sharp AQUOS or Sigma សង្ឃឹមថាបងប្អូនយើងទាំងអស់គ្នាចូលចិត្តអញ្ចឹងពេលនេះខ្ញុំបាទប៊ុនលីសូមគិតជម្រាបលីបងប្អូនប៉ុណ្ណឹងសិនបាយបាយ